បាទជាសាហាវពេកហើយបងប្អូនបាទកីឡាករ Vinicius Jr និងកីឡាករ Karim Benzema បានចាប់ដៃចាប់ជើងគ្នាបាទសុតម្នាក់ពីរគ្រាប់ជួយឲ្យក្រុមអធិរាជសរៀលマ ட் រីតបាទយកឈ្នះទៅលើក្រុមហងក្រហមលីវើពូលដល់ក្នុងដីតែម្ដងក្នុងលទ្ធផល5ទល់នឹង2អេណូហើយសួរតាឈឺអត់បាទក្រុមហងឈឺណា នាជប់រំលងអាត្រីតឈានចូលថ្ងៃពុធត្រូវនឹងថ្ងៃទី22ខែកុម្ភៈឆ្នាំ2023ក្រុមម្ចាស់ផ្ទះហងក្រហមលីពូលបានបើកទ្វារកីឡដ្ឋានអេនហ្វីលរបស់ខ្លួនទទួលស្វាគមន៍ក្រុមភ្នียวគឺអាត្រីសូរីម៉ាត្រីតមកពីអេស្ប៉ាញនៅក្នុងការប្រកួតវគ្គ16ក្រុមចុងក្រោយនៃពីរង្វាន់យូហ្វាឆេមពียนលីកជើងទី1ជាការពិតខាងຫນ້າបងប្អូនបាទការពីយប់មិននេះគឺមានការប្រកួតដ៏សំខាន់មួយបាទរវាងក្រុមហងក្រហមលីពូលជាមួយនឹងក្រុមអាត្រីសូរីម៉ាត្រីតនៅទឹកដីអេនហ្វីលប ក្រុមរីម៉ាត្រីដេបាទដួលព្រៀបប្រងប៉ុន្តែបើនិយាយឲ្យមែនតែនទៅការប្រកួតរវាងក្រុមទាំងពីរគឺពិតជាល្អមើលនិងជួចចិត្តខ្លាំងមែនតើដោយបញ្ចប់ពេញ90នាទីយើងឃើញថាក្រុមអត្រីសូរីម៉ាត្រីតដែរជាម្ចាស់ជើងឯយូហ្វាឆេមピオンលីក14សម័យកាលហ្នឹងបានយកជ័យទៅលើក្រុមហងក្រហមក្នុងលទ្ធផល5ទល់នឹង2ក្នុងចំណោម2គ្រាប់របស់ក្រុមហងក្រហមលីវើពូលបាទគឺរកបានដោយកីឡាករមហាម៉ាត់សាឡាចំនួន1គ្រាប់និង1គ្រាប់ទៀតគឺរកបានដោយកីឡាករដាវីននូន បាទបាកូតោរឬក៏យើងហៅថាសរងនឹងឯងបាទសាលាក៏ប៉ែនមួយជើងចូលទីស្រួលស្រួលទីចំណែកឯ5គ្រាប់របស់ក្រុមអធិរេសររៀលម៉ាឌ្រីតបាទគឺរកបានដោយកីឡាករវីនេស៊ីជីនៀចំនួន2គ្រាប់ប៉ូលគឺនៅទៅនៅនាទីទី21និងនាទីទី37ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺមួយគ្រាប់របស់កីឡាករវីនេស៊ីជូនៀបាទគឺជាការផ្លាត់របស់អ្នកចាំទីអលីសនបេកឃើហងក្រុមហាមលីវើពូលនេះតែម្ដងបាទមិនមែនវីនេស៊ីជូនៀបាទប៉ែនចូលទីដូចសាលានោះ អ្នកចាំទីលីសិនបាកាគាត់សុទ្ធបាល់ទៅបុកឡងជាមួយនឹងជើងរបស់វីណេស៊ីជុញាចូលទីតែម្ដងនៅចំនួន3គ្រាប់ទៀតបងប្អូនបាទ3គ្រាប់នេះគឺរបបានដោយកីឡាករអីដឺមីតាអូចំនួន1គ្រាប់នៅនាទីទី47និងពីរគ្រាប់ទៀតរបបានដោយកីឡាករក្រេមបែនស៊ីម៉ានៅនាទីទី55និងនាទីទី67គូបញ្ជាក់ផងដែរថានេះគ្រាន់តែជាការប្រកួតជើងទី1នៅក្នុងពីរង្វាន់ UEFA Champions League វគ្គ16ក្រុមចុងក្រោយតែប៉ុណ្ណោះពួកគេនៅសល់ការប្រកួតមួយជើងទៀតបាទនៅទឹកដីបេណាប៊ូរបស់ក្រុមអត្រេស ហើយមិញឆ្នាំ2023ខាងមុខកុំភ្លេចរងចាំទស្សនាទាំងអស់គ្នាថាតើក្រុមអត្រីសររេマ ட் រិតឬក៏ក្រុមហងក្រហមលីពូលជាអ្នកឡើងទៅវគ្គ8ក្រុមចុងក្រោយអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាកម្មវិធីមួយនេះរបស់ខ្ញុំបាទមានគុនបាឡាស៊ីពីក្រុមកាងាយក ್ರಾ នសពតជួបគ្នានៅព័ត៌មានកីឡាក្រោយក្រោយទៀត